សហការឧបត្ថម្ភដោយក្រុមហ៊ុន ID Empire មានគម្រោងអភិវឌ្ឍដីលុននៅក្បែរក្រុងប៉ោយប៉ែតតម្លៃចាប់ពី3000ដុល្លារឡើងទៅអាចបង់ពលោះបានរយៈពេល2ឆ្នាំដោយពុំមានការប្រាក់ធានីបោះដំណឹងលោករីតកតាគ្រប់ប្រភេទហាងកាហ្វេ IK រសជាតិខ្ញុំរសជាតិអ៊ីតាលីផលិតដោយ PDN.C Thank you.
គិតនៅក្នុងចិត្តបំមិនត្រូវការរូបគេបងសុកចិត្តដល់ចាញ់ពី